កម្មភាពថារឿងខ្មោចក្រៅឆាក ពេលថ្ងៃនេះវាមក ថ្ងៃអឺជាប់មកថ្ងៃត្រង់ចេះចឹងណាព្រោះវាខ្លាចយើងខ្លាចដែរកូនយ៉ាងណាព្រោះវាខ្លាចយើងខ្លាច OK តើណា1 2 3 ចាំម៉ាក់ចុះពេលថ្ងៃនេះវាមកវិញ ចុះបើពេលថ្ងៃនេះវាមក ចុះបើពេលថ្ងៃនេះវាមក វាមកវិញ វាមកវិញចុះបើពេលថ្ងៃនេះវាមកវិញតប OK 1 2 3 ចាំម៉ាក់ចុះបើពេលថ្ងៃនេះវាមកវិញ គ្រឿងស្ដូ ចាំម៉ាក់ចុះបើពេលថ្ងៃនេះវាមកវិញ អូថ្ងៃត្រង់ចេះចឹងណាព្រោះវាខ្លាចយើងខ្លះដែរយកខ្លាចផង ដែរខ្លាចហ៎ចុះបើឲ្យដើរឆ្ងាត់ឯង បដើរទៅកន្លែងអត់អត់ស្គាល់អីហ្នឹងខ្លាច ឧទាហរណ៍កន្លែងណាមានភ្នោខ្មោចច្រើន មាននេះបានវាចេះខ្លាចខ្មោច ហ៎ អាមួយវាចេះខ្លាចខ្មោច មើលអាមួយនេះ បាទចង់ហៅ អាមុនវាមុតទឹកវាឃើញនេះផងវាតែ ដែលហៅខ្មោចមកវាយមួយស្មើទៀត បាទ ឲ្យពៀនឲ្យពៀនឲ្យពៀន ខ្មោចអឌិន ធ្លាប់ធ្លាប់ជេរជេរឆ្មោ មើល ចខ្មោចតែដែលឃើញមុខ ម៉ាអ្នកហ្នឹងអាណាខ្លាចខ្មោចខ្លះ ខ្ញុំមកចេះខ្លាចទេ ខ្លាចមួយអត់ដែរឃើញខ្មោច ខ្ញុំខ្លាចមនុស្ស ហើយមនុស្ស មិនឃើញខ្មោចខ្ញុំចាប់ថើប អា មិន យុ ឃើញមនុស្សខ្ញុំវាយ យយ៉ា នេះ ឃើញតែនៅក្បែរមនុស្សហើយយកការការមួយមនុស្សការមួយខ្មោច កាមួយមនុស្ស មួយមនុស្ស ហើយខ្លាចមនុស្សហ្នឹងក៏អីថើបខ្មោចជឿទេលមកគេងងហ្នឹងមិនដឹងរស់ព្រះអាយុអង្គើយហ្នឹង ហើយមើលមាន fan comment ថាចាអឺសំណាងហើយនឹងសីតា អឺ ថតអារឿងស្អីគេម្លស្នេហ៍ចាប់ឈប់ឆ្លោះគ្នា ឡាញ់គ្នាយកមកមានណាថតចាប់ឆ្លោះគ្នាលើដើមកាលមុនអត់ចេះឆ្លោះគ្នាទេតែពេលឥឡូវចេះឆ្លោះ ទេនោះ ឆ្លោះមកជុំមកងុំកង់គ្នាលេងផ្ទះហ្នឹងមើលមិនទាន់ដឹងណាដែរសាច់ចាប់ដើមច្អូនមុខគ្នា ឆ្មានេះកណ្ដុរនោះនោះអោ អានេះឆ្មា ខ្ញុំខ្ញុំខ្ញុំរត់សុកសុកមកមកឆ្លុះ អីគេមកចាប់អស់ច្រឡំ បើសួរថាតួស្រីធ្វើកាយវិការមិនខ្លះដែរ ទូស្រីធ្វើកាយកម្មមិនខ្លះ ដេចដេចចេះឲ្យវាយចេះហើយតបមកច្បាច់កនចេះ សួរច្បាច់កកយ៉ាងទៀត បាទ ហើយដូចគេថាអត់ចាពិតមិនបានបកកែកពិតមែន ខ្ញុំមិនទិញកុហកទេមិនចេះតែនិយាយមានទេ ប៉ុន្តែរំអួយលេខ1 បាទបកាយធ្វើបាបខ្ញុំ អឺសើសម្លាក់អញឲ្យចាប់រឿងឲ្យនោះសម្លាក់គ្នាទៀត ក្នុងរឿងសុទ្ធតែឈុតស្វីតឈុតផែនផែនតែក្រៅ ក្រៅវិញ ហ្នឹងហើយអ្នកមើលសាច់រឿងគាត់ទាំងពីរនាក់អូថាគាត់អត់ស្វីដាបកកាពិតនេះជាក់ស្ដែងម្នេះហឹមសម្លាក់គ្នា បានសម្លក់ទេ អត់បានសម្លក់និយាយតែចប់ គាត់ បើខ្លួនឯងបានសម្លក់មកពីខ្លួនឯងសម្លក់គេហ្នឹងបាននិយាយប្រកាច់មុខគេ អត់ទេនិយាយបកាច់មុខគេនិយាយនៅស្ងៀមសោះ ប្រកាច់ហ្នឹងប្រកាច់មុខនៅស្ងៀមផងមុននៅស្ងៀមផង តែពិតតួស្រី ចឹងនិយាយមាត់នៅស្ងៀម ឈ្នះគេឃើញតែនិយាយមាត់នៅស្ងៀម តែនិយាយមាត់នៅអត់ស្ងៀម តែនិយាយមកណាញៀមគេរកគឺយម្នាក់ម្នាក់ ឈ្នះគេវាអត់ឈ្នះគេងមុនយំ